អីចូលឆ្នាំចិនច្បឹងខ្មែរអីចិនលក់ហោហែខ្មែរផឹកតាមប្រវ័នអីផឹកទៀតណាតាញុយម៉េចឯងកាត់ចិនមែនឯងខ្មែរឯងចង់ផឹកឯបីចាអាមានមិនខំទៅប្រយ័ត្នឆាប់ងាប់អើនិយាយចឹងអាតាញុយឯងខ្ញុំមកសុំអាំងប៉ាវឯងអីស្អីគេសុំអាំងប៉ាវអីឯងចិនស្អីដែរនោះចិនអាកាកោងឯងនៅភូមិពីមកកាកោងមួយសុកបុកកពូលឯពូជឯងគ្មានជាប់ចិត្តអីមកបៀទេឯងប្រាប់ទៅអីឯងមកចិនស្អីដែរនោះអីចិនហុយអីបើមិនឲ្យអាំងប៉ាវឯងសុំកាដូមកស្អែកហ្នឹង14កុម្ភៈអីស្អីទៀតឯងកាដូកដួយស្អីទៀតអីអេម្ដងសុំអាំងប៉ាវម្ដងសុំកាដូអញអើយអញអញគ្មានស្អីទេវាបោយទៅខ្ញុំមិនដឹងទេសុំកាដូមកឯងកាដូសុំកាដូមួយកាច់យកអីអាអញអញទៅពេលថ្ងៃហ្នឹងវាអ្វីឯងទៅឯងវាអ្វីឈួតជ្រូកអីមិនដឹងទេបើមិនឲ្យកាដូសុំឲ្យអាំងប៉ាវកាដូសុំអាំងប៉ាវមកលៀនសុំអាំងប៉ាវមួយម៉ែសុំអាំងប៉ាវមួយម៉ែអេម៉ែម៉ែឯថាប្រពន្ធកូនពៅបាទអានេះប្រពន្ធកូនបងវេទនាជើប្រពន្ធកូនពៅនេះអញអើយអីនិយាយតាគិតបេទៅអីពូជយើងខ្មែរទាំងឯងអីប្រពន្ធខ្ញុំមិនដឹងបកាច់យកអីទេថ្ងៃហ្នឹងងាយមកសុំអាំងប៉ាវអីគិតបេវាសុំអត់វាសុំអត់មកសុំអាំងប៉ាវឯងនេះសុំអាំងប៉ាវឯម៉ែអូយបែបែអីសុំស្មាលាប្រពន្ធកូនបងហើយពេលនេះអត់ចេះស្ដាប់គ្នាមែនទេបងសុំអាំងប៉ាវសុំកាដូសុំអាំងប៉ាវសុំកាដូអីក្បាលនេះរឹងជាងដែកទៀតអេប្រសើរបកែធ្វើម្ហូបតែជាប្តីក៏មិនដែរជាប្តីឯង